អ្នកនរគ្នានៅនេះគឺបាទមានលំហាត់កណ្ដាលវិជ្ជាដែលតពតទៅនឹងលំហាត់ត្រៀមប្រឡងសិប្បកាយដើម្បីចែកលំនៅទៅអ្នកនរគ្នាអញ្ចឹងគេឲ្យចូលកណ្ដាលតម្លៃឬករេនៃ6ដកនឹងឬករេនៃ6ដកនឹងឬករេ6ដកនឹងឬករេ6ដកចុចចុចចុចបាទគឺតទៅទៀតមិនហ្នឹងថាដល់ប្រមាណទេអញ្ចឹងលំហាត់ប្រភេទនេះគឺអាចចេញប្រឡងសិប្បកាយអ្នកទី9ឬក៏អ្នកទី12ឬក៏ប្រឡងបច្ចេកជាផ្សេងអញ្ចឹងអ្នកអរគ្នាអាចតាមដានរបៀបនៃការអសរសារនេះបាទហើយសូមគុំភ្លេចជួយចុច Subscribe Channel ស្មាតផងដើម្បីទទួលបានលំហាត់ក្រុមជាថ្មីថ្មីពីរឿងរបស់ថ្ងៃបាទអញ្ចឹងលំហាត់នេះខ្ញុំសូមអ្នកអរគ្នាសាកល្បងគិតទៅខ្លួនឯងលើមើលបាទអាច Stop វីដេអូនេះ5នាទីសិនហើយសាកល្បងគិតទៅខ្លួនឯងថាអាចដោះស្រាយលំហាត់ប្រភេទនេះបានឬទេបើសិនជាដោះស្រាយបានអន្តិមតតម្លៃមួយចាំបានបើសិនជាដោះស្រាយបានទេចាំបាទមើលរបៀបនៃការដោះស្រាយលំហាត់ជាមួយខ្ញុំទាំងអស់គ្នាបាទចាំតោះតាមដានរបៀបនៃការដោះស្រាយទាំងអស់គ្នាចាំដំណោះស្រាយចូលកណ្ដាលតម្លៃឬករេនៃ6ដកនឹងឬករេនៃ6ដកនឹងឬករេ6ដកនឹងឬករេ6ដកនឹងចុចតិចតិចបាទមានន័យថាដកនឹងឬករេនៃ6តទៀតគឺមានថាប្រមាណអញ្ចឹងគឺយើងត្រូវដំបូងគឺត្រូវតាំងសិនបាទគឺយើងតាំង x ស្មើនឹងឬករេ6ដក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 នឹងបាទចុចចុចចុចបាទដែលលក្ខណៈនៃ x គឺត្រូវតែធំជាងឬស្មើ0បាទគឺលក្ខណៈរបស់យើងអញ្ចឹងបើសិនជាឃើញ x តូចជាង0គឺយើងអត់យកទេបាទគឺយើងចោលវាអញ្ចឹងគេបានបាទ x ការ៉េបូកនឹង x ដក6ស្មើ0ស្ថាបានមកវិញណាគឺបានមកពីបាទយើងលើកអង្គទាំងពីរនេះជាការ៉េគណៈយើងលើកជាការ៉េទៅគឺយើងបានបាទចាំយើងបកស្រាយមើលអញ្ចឹងនៅពេលដែលយើងលើកអង្គទាំងពីរជាការ៉េគឺគេបានបាទនេះគឺបាន x ការ៉េស្មើនឹង6ដកនឹងអញ្ចឹងយើងអាចបញ្ចេញឬករេបានមួយជាន់ហ្នឹងអញ្ចឹងបានដកនឹងឬករេនៃ6ដកនឹងឬករេនៃ6ដកនឹងឬករេនៃ6បាទអញ្ចឹងដកនឹងតទៀតចុចចុចចុចតទៀតតែអញ្ចឹងនៅពេលហ្នឹងគឺយើងបានករេស្មើនឹង6ដកនឹងដល់នឹង x បាទដល់ x អញ្ចឹងយើងបោះអង្គទី2នេះគឺ6ដក x ទៅអង្គទី1ទៅគឺបានដក x នេះគឺជាបូក x បាទបូក x នេះហើយ6យើងបោះទៅអង្គទី1ចំឡងសញ្ញាស្មើដោយសារតែបូកអញ្ចឹងបោះទៅគឺបានដក6បាទអញ្ចឹងបាទគឺបានសម័យការដេក្រេទី2គឺ x ការ៉េបូកនឹង x ដកនឹង6ស្មើនឹង0អញ្ចឹងយើងអាចដោះស្រាយសម័យការនេះតាមកត្តាឬក៏តាមកត្តាផងគឺដាក់ជាប្រគុណកត្តាតាមនេះអាចធ្វើទៅបានអញ្ចឹងគឺនៅពេលដែលយើងដាក់ប្រគុណកត្តាគឺយើងបាន x បូកនឹង3កត្តា x ដក2ស្មើនឹង0អញ្ចឹងគឺបាន x ស្មើនឹងដក3គឺអត់យកទេដោយសារតែវាតូចជាង0បាទលក្ខណៈរបស់យើងគឺ x ធំជាងស្មើ0ហើយមួយទៀតគឺ x ស្មើនឹង2អញ្ចឹងចំណុចនេះគឺយើងយក
្មើ2វាធំនឹង0ហ្នឹងអញ្ចឹងដូចនេះ x ស្មើនឹង2បាទដូចនេះចម្លើយតែគេឲ្យកញ្ញាតម្លៃនេះ reference 6ដកនេះ reference 6ដកនេះ reference 6ដកហ្នឹង reference 6ដកចុចចុចចុចគឺស្មើនឹង2ចម្លើយរបស់វាបាទនេះគឺជារបៀបនៃការអស្ចារ្យអញ្ចឹងអ្នកនរគ្នាអាចធ្វើវាសាឡើងវិញបាទក៏ដូចជាចងចាំនៅកន្លែងរបៀបនៃការអស្ចារ្យលំហាត់ប្រភេទនេះអញ្ចឹងកុំភ្លេចជួយចុច subscribe channel សម្បត្តិផងបាទដើម្បីទទួលបានលំហាត់ថ្មីថ្មីពី channel សម្បត្តិបាទសូមអរគុណចំពោះការតាមដានទស្សនារបស់អ្នកនរគ្នាបាទសូមអរគុណសូមជម្រាបលា